ស្ដីបងប្អូនសូមស្វាគមន៍កម្មការវីដេអូរបស់យើងពេលសូមណែនាំអំពីការបណ្ដុះបណ្ដាលរបស់យើងតិចយើងឲ្យឈ្មោះថាការបណ្ដុះបណ្ដាលអ្នកជំនួយថ្មីការបណ្ដុះបណ្ដាលរបស់យើងផ្ដោតលើទី1ផ្នែកគំនិតបានន័យថាភាពជាអ្នកជំនួយអញ្ចឹងបងប្អូនចង់ខ្លាចជាអ្នកជំនួយបងប្អូនត្រូវមានផ្នែកគំនិតបែបណាត្រូវមានអារម្មណ៍បែបណាចំពោះជំនួយឬមួយក៏ចំពោះស្ថានភាពទូទៅនេះទាំងអស់ហ្នឹងគឺនៅក្នុងអ្វីដែលយើងហៅថាផ្នែកគំនិតអូខេការប្រដាល់ទី2គឺផ្ដោតលើចំណេះដឹងគឺផ្ដោតលើចំណេះដឹងមូលដ្ឋានគ្រឹះនិងចំណេះដឹងផ្នែកយុទ្ធសាស្ត្រអញ្ចឹងបងប្អូនអាចនៅក្នុងសាលាយើងគឺបងប្អូនអាចរៀនចំណេះដឹងគឺការតបដារបស់យើងគឺផ្ដោតលើចំណេះដឹងចំណុចទី3ផ្ដោតលើចំណេះធ្វើផងដែរការផ្ដោតរបស់យើងផ្ដោតលើចំណេះធ្វើគឺមានការអនុវត្តភ្លាមៗនិងអាចរកប្រាក់ចំណូលភ្លាមៗគឺអានេះគឺយើងសំខាន់ដែលយើងខុសពីសាលាគេគឺកូនសិស្សទាំងអស់អាចរៀនទាំងចំណេះដឹងហើយរៀនទាំងចំណេះធ្វើដែលអាចអនុវត្តបានភ្លាមៗផងដែរហើយកម្មតបដារបស់យើងសំខាន់មួយទៀតគឺផ្ដោតលើការទំនាក់ទំនងគឺយើងចង connection រវាងអ្នកដែលមានគំនិតធ្វើជំនួញអ្នកជំនួញយើងកាត់ឲ្យមានទំនាក់ទំនងជាមួយគ្នាដើម្បីងាយស្រួលក្នុងការរកអាជីវកម្មណាមួយដើម្បីក្នុងការជួយ support គ្នាទៅវិញទៅមកឬមិនក៏ផ្លាស់ប្ដូរយោបល់និងបទពិសោធន៍អូខេអញ្ចឹងយើងតទៀតហើយក្រុមអ្នកដេករបស់យើងនឹងបើកកម្មវិធីបង្រៀនមួយឈ្មោះថាសិល្បៈធ្វើជំនួយអញ្ចឹងដើម្បីបណ្ដុះបណ្ដាលអ្នកជំនួយថ្មីដើម្បីបណ្ដាលទាំងអស់នឹងបានយើងបង្កើតកម្មវិធីមួយបង្រៀនឈ្មោះថាសិល្បៈធ្វើជំនួយអញ្ចឹងនៅក្នុងកម្មវិធីសិល្បៈធ្វើជំនួយនៅក្នុងសាលារបស់យើងមាន6កម្មវិធីធំនៅក្នុងទីសិក្សារបស់យើងគឺទី1ចាប់ផ្ដើមជីវិតជាអ្នកជំនួញ Start Entrepreneur Life នៅក្នុងនេះគឺជាវគ្គសិក្ខាសាលាបងប្អូននឹងមើលឃើញតិចទៀតខ្ញុំអធិប្បាយហើយវគ្គទី2គឺមូលដ្ឋានគ្រឹះធ្វើជំនួយកម្រិត1ហើយកម្មវិធីសិក្សាទី3គឺយុទ្ធសាស្ត្រធ្វើជំនួយកម្រិត2 Business Strategy Level 2ហើយយុទ្ធសាស្ត្រមួយទៀតគឺមុខវិជ្ជាមួយទៀតគឺវិធីធ្វើជំនួយអកម្មកម្រិត3ទីធ្វើជំនួយអកម្មអានថា Passive Business បងប្អូនអាចរៀនមុខវិជ្ជានឹងបានហើយនៅទី5គឺផ្ដល់ប្រឹក្សាក្នុងការអនុវត្ត Practice with Consultation អញ្ចឹងនៅក្នុងមេរៀនកម្មវិធីសិក្សារបស់យើងគឺមានការអនុវត្តហើយមានការផ្ដល់ប្រឹក្សាក្នុងការអនុវត្តពីព្រោះបងប្អូនអាចជាអ្នកជំនួយថ្មីអញ្ចឹងបងប្អូនត្រូវការការប្រឹក្សាបន្តបន្ទាប់អូខេទី6គឺផ្នែកគំនិតអ្នកមាននៅក្នុងទី1និងទី6នេះគឺជាតកតោនឹងប្រភេទផ្នែកគំនិត6ផ្នែកគំនិតស្រាលហើយការអនុវត្តបែបស្រាលតែនៅក្នុងវគ្គទី6នេះគឺផ្នែកគំនិតបែបស៊ីជម្រៅហើយក៏អនុវត្តបែបស៊ីជម្រៅផងដែរអូខេអញ្ចឹងតទៀតអូខេខ្ញុំអធិប្បាយអំពីវគ្គទី1មុខវិជ្ជាទី1តិចគឺចាប់ផ្ដើមជីវិតជាអ្នកជំនួញ Start Entrepreneur Life វគ្គហ្នឹងគឺជាវគ្គចាប់ផ្ដើមជីវិតជាអ្នកជំនួញហ្នឹងគឺជាវគ្គសិក្ខាសាលាខ្លីៗដែលជួយបណ្ដុះគំនិតជំនួញដ៏ត្រឹមត្រូវដល់បងប្អូនអាជីវករបងប្អូននិស្សិតនិងសម្រាប់ប្រជាជនទូទៅដែលមិនទាន់ដឹងថាខ្លួនឯងប្រកបមុខរបរអ្វីសម្រាប់ចិញ្ចឹមជីវិតវគ្គនេះសិក្ខាកាមអាចអនុវត្តអញ្ចឹងដូចខ្ញុំថាអញ្ចឹងនៅក្នុងវគ្គនេះបងប្អូនអាចអនុវត្តដោយលេខបែបស្រាលបានសម្រាប់បងប្អូនដែលអត់ទាន់ដឹងនៅខ្លួនឯងរកស៊ីអីហើយបងប្អូនដែលមានលុយតិចឬមួយក៏អត់មានដើមទុនអញ្ចឹងនៅក្នុងសង្កាត់ការវគ្គបណ្ដាវគ្គនេះហើយបងប្អូនអាចអនុវត្តដោយលុយជំហានដំបូងបានជាបណ្ដាដើម្បីជាដើមទុនឈានទៅមុខជំនួយធំអញ្ចឹងនៅក្នុងវគ្គនេះគឺយើងអាចមានមេរៀនដើម្បីឲ្យបងប្អូនអាចអនុវត្តក្នុងការរកលុយបានជាបណ្ដាបានអូខេអញ្ចឹងតទៀតវគ្គទី2គឺវគ្គមូលដ្ឋានគ្រឹះធ្វើជំនួយកម្រិត1វគ្គមូលដ្ឋានគ្រឹះធ្វើជំនួយកម្រិត1គឺជាការរៀនមុខវិជ្ជានិងទ្រឹស្ដីដែលចាំបាច់សម្រាប់ការធ្វើជំនួញក្នុងនោះរួមមានមុខវិជ្ជាសំខាន់ដូចជារបៀបធ្វើ business plan របៀបធ្វើកម្រងអាជីវកម្មហើយ business plan ទី2ទ្រឹស្ដីគ្រប់គ្រង business management theory បានន័យថាមុខវិជ្ជាគ្រប់គ្រងឯងគឺទ្រឹស្ដីគ្រប់គ្រងហើយទី3គឺជំនាញលក់ selling skill ទី4ភាពជាអ្នកដឹកនាំ leadership ទី5គ្រប់គ្រងគណនេយ្យ accounting ទី6ការលើកទឹកចិត្តបុគ្គលិក staff motivation អញ្ចឹងបានន័យថានៅក្នុងវគ្គនេះបងប្អូនរៀនជាកញ្ចប់ក៏បានឬមួយក៏បងប្អូន
mìnhមានលទ្ធភាពរៀនជាកញ្ចប់បងប្អូនអាចរៀនជាមុខវិជ្ជាមួយមួយក៏បានហើយយើងនឹងបំបែកមុខវិជ្ជាហ្នឹងដើម្បីឲ្យបងប្អូនអាចបានរៀនពីព្រោះវាអាចធូរថ្លៃអូខេចឹងយើងតទៀតចឹងយុទ្ធសាស្ត្រមួយទៀតគឺយុទ្ធសាស្ត្រធ្វើចំនួនកម្រិត2 Business Strategy Level 2វគ្គយុទ្ធសាស្ត្រធ្វើចំនួនកម្រិត2នេះគឺជាវគ្គសម្រាប់បន្ថែមល្បឿនកម្រិតទីចម្រើននៃអាជីវកម្មវគ្គនេះយើងនឹងសិក្សាបន្ថែមនូវយុទ្ធសាស្ត្រសំខាន់ខ្លាំងដែលជួយបង្កើនប្រាក់ចំណូលបានរឹតតែច្រើនវគ្គនេះរួមមានមុខវិជ្ជាដូចខាងក្រោមមួយយុទ្ធសាស្ត្រលក់មិញគឺselling skill បានជំនាញលក់ហើយនេះជាយុទ្ធសាស្ត្រលក់អញ្ចឹងខុសគ្នាបានន័យថាបើសិនជាយើងមានជំនាញលក់ហើយតែយើងខ្វះយុទ្ធសាស្ត្រលក់ធ្វើឲ្យការលក់របស់យើងវាអត់ខ្លាំងវាគ្រាន់តែលក់បានលក្ខណៈធម្មតាទី2គឺយុទ្ធសាស្ត្រប្រកួតប្រជែង competitive strategy អានេះយើងមានយុទ្ធសាស្ត្រប្រកួតប្រជែងបើសិនជាដំបូងឡើយយើងរកស៊ីមុខរបរហ្នឹងឬមួយអាជីវកម្មហ្នឹងតែម្នាក់ឯងអាចមានការកកក្រោយមកក៏មានគេប្រកួតប្រជែងអញ្ចឹងយើងប្រាប់ពីយុទ្ធសាស្ត្រក្នុងការប្រកួតប្រជែងហើយទី3គឺយុទ្ធសាស្ត្រគ្រប់គ្រងចរន្តសាច់ប្រាក់ទី4គឺយុទ្ធសាស្ត្រគ្រប់គ្រងធនធានមនុស្សនេះគឺសំខាន់ដែរសម្រាប់អាជីវកម្មទូទៅត្រូវមានយុទ្ធសាស្ត្រក្នុងការគ្រប់គ្រងធនធានមនុស្សក្នុងធនធានមនុស្សអូខេអញ្ចឹងជាចុងក្រោយខ្ញុំមានជាគំនិតខ្លះដាក់ថាត្រៀមមានចិត្តមានគំនិតក៏ត្រូវមានចំណេះដឹងមានយុទ្ធសាស្ត្រនិងទំនាក់ទំនងជាមួយអ្នកជំនួយឲ្យបានច្រើនផងដែរទើបអាចប្រែក្លាយពីគំនិតទៅជាលុយបានអញ្ចឹងបងប្អូនខ្លះមានចិត្តមានគំនិតក៏ត្រូវតែមានចំណេះដឹងយុទ្ធសាស្ត្រនិងទំនាក់ទំនងផងដែរដើម្បីអាចប្រែក្លាយពីគំនិតឲ្យទៅជាលុយបានអញ្ចឹងសូមអរគុណ